ថ្ងៃនេះនាំបងប្អូនមកមើលទូភ្លើងដែលយើងរៀបចំនេះគឺហើយហើយហើយ100%អេមិន100%ចង់និយាយថាហើយហើយដោយសារនៅតែលើកដាក់ទូឯងតែប៉ុណ្្នឹងឯងនៅលើកដាក់ទូមួយទៀតគឺហើយហើយអញ្ចឹងនេះលើកមុនថតអត់ទាន់បានដើរស្ពាន់ទេតែពេលហ្នឹងគឺយើងដើររួចទេដើររួចហើយអស់ហើយបាទអត់មានអីត្រូវនៅទេការទៅឡើងស្ពាន់កាត់ស្ពាន់ក៏យើងរៀបចំជូនហើយអស់ដែរដំណើរការនៃការកាត់ស្ពាន់ហើយអស់និយាយទៅគឺ4ទូ4ទូហ្នឹងគឺយើងរៀបចំជូនហើយហើយនៅតែលើកដាក់ទូទេលើកដាក់ទូគឺដឹកជូនភ្ញៀវតែម្ដងបាទបាទតងនេះនេះគឺយើងដើរទីរួមទេដើរនៅតែលើកដាក់ទូទេហើយអស់ការខ្ចក់នេះគឺយើងកោបពៀនៅពេលដែលយើងបើកទ្វារមកយើងគីឡូយើងអត់ដឹងយើងលូកដៃទៅប៉ះស្ពាន់អញ្ចឹងមានបញ្ហាដល់យើងអញ្ចឹងក៏យើងបានកាត់លបាំងការពារកន្លែងហ្នឹងមកចំណុចដែរគឺយើងរៀបចំកន្លែងហ្នឹងជូនភ្ញៀវមួយដែរអញ្ចឹងមានចំនួន4ទូក៏យើងរៀបចំហើយហើយអស់ដែរបាទធ្វើហើយហើយ